โอเคออดีมีเดียสมกรุบชมเรียบสัวบองปอนจิตีสลายต่อขณีแค่นี้ชิมเป็นกิจยุสมบังหางในกลุ่มปูรถยนต์ SUV ระบบ Mercedes Maybach นึกคือรถยนต์ฮะบัตรรถยนต์ตัวหน้าบัตรไหนบองปอนชอบตะเคียนรถยนต์ Mercedes Maybach นี่เชียร์ประเภทรถยนต์ซีดานได้พิจารณาตระบันปราประหารดาวิอภิชนให้ไอ้เลยนี้Mercedes បានបង្កើតកំណត់ត្រាថ្មីរបស់ Maybach ជាប្រភេទរថយន្ត SUV ដែលស្ថិតនៅកម្រិត Luxury of a Top Class Saloon Car ដែលផ្ដោតទៅលើចំណុចសំខាន់4យ៉ាងទី1គឺ Luxury SUV, Comfort SUV, Security SUV, Marriageable and Marriageable SUV អញ្ចឹងថ្ងៃនេះខ្ញុំនឹងមកនិយាយអំពីចំណុចពិសេសផ្សេងមួយចំនួនដែលមាននៅលើរថយន្តមួយគ្រឿងនេះបើមើលទៅលើរូបរាងទាំងមូលរថយន្តមួយគ្រឿងនេះគឺមិន slot មិនកាចប៉ុន្តែបែបជារថយន្ត Luxury ដ៏ទំនើបស័ក្តិសមបំផុតសម្រាប់បុគ្គលជោគជ័យនិងបងប្អូនដែលកំពុងតែស្វែងរករថយន្ត SUV ដ៏ប្រណីតមានផាសុកភាពនិងសវត្ថភាពខ្ពស់វាហាក់ដូចជាគ្រឿងអលង្ការមួយផងដែរដែលបង្ហាញអំពីភាពថ្លៃថ្នូរនិងភាពទាន់សម័យរបស់អ្នកដែលជាម្ចាស់រថយន្តមួយគ្រឿងនេះរថយន្តនេះបំពាក់ដោយម៉ាស៊ីន8ស៊ីឡាំង Bitturbo 4.0 ដំណើរការរួមគ្នាជាមួយនឹងបច្ចេកវិទ្យាថ្មី 48V System EQ Boost ដែលអាចផលិតកម្លាំងបានរហូតដល់ទៅ 550 HP និង 730 Nm of Torque ដែល EQ Boost មានសមត្ថភាពលុបបំបាត់ Turbo Lag ស្ទើរតែទាំងស្រុងដែលអាចធ្វើឲ្យរថយន្តមានកម្លាំងស្ទុះពី0ទៅដល់100 km ចំណាយពេលត្រឹមតែ 4.8 វិនាទីតែប៉ុណ្ណោះវាអាចរត់ top speed បានយ៉ាងរលូនជាមួយនឹងប្រអប់លេខ9វាអូតូចូលមកចិត្តបន្តិចយើងឃើញថាប៉ាណាដែលមានការរចនារាងបញ្ឈរកោងមុខបន្តិចចំនួន29បន្ទាត់នេះវាហាក់បីដូចជាខែលដ៏រឹងមាំមួយដែលបង្ហាញអំពីអំណាចនិងភាពស៊ីវិល័យរបស់រថយន្តវាមានភាពស៊ីគ្នាជាមួយនឹងសំណាញ់នៅផ្នែកខាងក្រោមនេះមែនតើរីឯចង្កៀងគុជ3គ្រាប់វៃឆ្លាតដ៏ស្រស់ស្អាតនេះវិញបានបំពាក់មកជាមួយនឹងបច្ចេកវិទ្យាទំនើបរេតាមចង្កូតឡើងចុះដោយស្វ័យប្រវត្តិនិងមានចលនាប្រដេញគ្នាយ៉ាងស្រស់ស្អាតផងដែរខ្ញុំសូមនិយាយអំពីយ៉ាន់នេះបន្តិចបងប្អូនទាំងអស់គ្នាយ៉ាន់នេះជាប្រភេទ Special Option ដែល CKS Premium Auto គាត់ select យកវាមានទំហំ23អ៊ីងនិងមានតម្លៃជិត 10,000 ដុល្លារឯណោះវាធំជាងវាស្អាតជាងយ៉ាន់ដែល Free ប្រងចាក់ផងដែរជាពិសេសទៅនោះនៅពេលដែលវារត់នៅលើដងផ្លូវគឺមើលទៅឃើញប្រដាញ់គ្នាស្រស់ស្អាតខ្លាំងមែនទែនប្រសិនមកបងប្អូនចង់ទិញរថយន្តមួយគ្រឿងនេះហើយបងប្អូនទទួលបានតម្លៃដូចគ្នាពីកន្លែងផ្សេងគ្នាដូច្នេះបងប្អូនកុំភ្លេចពិនិត្យមើលយ៉ាន់នេះផងមុននឹងសម្រេចចិត្តទិញព្រោះវាមានតម្លៃជិត 10,000 ដុល្លារឥឡូវសូមអញ្ជើញបងប្អូនទៅពិនិត្យមើលផ្នែកខាងក្នុងរថយន្តជាមួយនឹងខ្ញុំតោះកៅអីនេះទន់ហើយស្រួលអង្គុយមែនតើបាននិយាយអំពីផាសុកភាពបច្ចេកវិទ្យានិងប្រណីតភាពដែលនៅក្នុងរថយន្តនេះវិញយើងទទួលបានដូចជាកៅអីដែលស្រោបដោយពុកស្បែកទន់ល្មើយដែលអាចបត់បែនបានតាមតម្រូវការនិងបន្ថែមមកជាមួយនឹងមុខងារម៉ាស្សាត្រជាក់ក្តៅគ្រប់កៅអីតែម្ដងដែលយើងអាចកំណត់វាជាច្រើនរបៀបទៅតាមចំណូលចិត្តរបស់យើងផងដែរឥឡូវសាកសម័យថាកៅអីស្រួលអង្គុយមានមុខងារសម្បូរបែបម៉ាស៊ីនត្រជាក់មិនសុទ្ធខ្យល់និងមានក្លិនក្រអូបដែលយើងអាចផ្លាស់ប្ដូរទៅតាមចំណូលចិត្តរបស់យើងបានរថយន្តមិនសូវរលាក់នៅពេលបើកបរប្រព័ន្ធសុវត្ថិភាពនិងបច្ចេកវិទ្យាចុងក្រោយរថយន្តមួយគ្រឿងនេះគឺពិតជាក្តីសុខក្នុងការធ្វើដំណើររបស់បងប្អូនហើយ5 minutes later ហ៎លោកបាត់រីអត់ដឹងយូរតើគេកំពុងមើលនេះបាទខាងនេះគឺជាទូ class C សម្រាប់ដាក់ស្រាហើយនិងកែវរីឯខាងនេះវិញគឺជាតុកដែលយើងអាចធ្វើការឬសញ្ញាឯកសារផ្សេងៗបាននេះគឺជា Android Tablet អេក្រង់ទំហំ7អ៊ីងដែលយើងអាចកំណត់មុខងារផ្សេងៗក៏ដូចជាការគ្រប់គ្រងទៅលើប្រព័ន្ធកំសាន្តនិងប្រព័ន្ធកៅអីម៉ាស្សាជាដើមបាននិយាយអំពីប្រព័ន្ធកំសាន្តរថយន្តនេះក៏បានបំពាក់មកជាមួយនឹង speaker Burmester High-end 3D Surround Sound System ចំនួន27 speaker ជំនួយរថយន្ត 1590 W Premium Amplifier កាន់តែពិសេសទៀតនោះវាចែកគ្នាដាច់រវាងសំឡេងបុកបាសនិងសំឡេងឆឹកហើយវានៅតែអាចស្រែកបានខ្លាំងបើទោះបីជាយើងបើកសំឡេងវាដល់ 100% ក៏ដោយក៏វាមិនលឺសំឡេងរោកចេញពីចំណុចណាមួយនៃរថយន្តដែរទាំងក្នុងនិងក្រៅរថយន្តហើយត្រង់នេះវិញគឺជាកន្លែងដាក់ទូរស័ព្ទវាដើរតួនាទីជា Wireless Charge ផងដែរបន្ទាប់បង្ហាញសម្រាប់កំសាន្តនិងកំណត់មុខងារផ្សេងៗចំនួន2ក៏ត្រូវបានបំពាក់នៅលើរថយន្តនេះផងដែរត្រឡប់មកប្រព័ន្ធសុវត្ថិភាពនិងមុខងារបើកបរវិញគឺសម្បូរបែបខ្លាំងមែនទែនដូច្នេះខ្ញុំសូមលើកយកមួយចំនួនមកបង្ហាញបងប្អូនទាំងអស់គ្នាដូចជាមុខងារ Sport Mode គឺជាមុខងារដែលផ្ដល់ឲ្យកម្លាំងម៉ាស៊ីនខ្លាំងជាងមុន Comfort Mode គឺជាមុខងារដែលផ្ដល់នូវផាសុកភាព
ไม่บักโมนคือจีมงี้ดับประดานพาสกพิบเลือกปีพาสกพิบเคอร์โมนคือจีมงี้ไปยังสลบตึกได้ได้ยังบอสดำใบถั่วไอรถยนต์แต่สายจมหอตรังได้ E-Active Body Controlคือจีมุกเงียสำหรับตัวประยุทธ์มันเอาระเละวิดำนาการนับไปได้ยังบักโบได้ปราไม่บักโหมดหากวิปราสมคันมันพอดตะเลิกไอโบสแตงปีในภายขังกรอยออฟโรดคือจีมุกเงียจำนวนดอกกาบักโบในเลือกเพลย์ปีบาปีบาสำหรับออฟโรดยังมีออปชั่นจีจันโดยจีฟรีดรีวิ่งโหมดสำหรับตัวไอรถยนต์อาจจะพอดปีการจับพองบานอินดิวิชวลวีลคอนโทรลคือจีมุกเงียสำหรับไอยังอาจเพื่อการกำหนดตะเลิกซัสเพนชั่นในมือในมือระบบรถยนต์บานหายมุกเงียเซ็งเซ็งทีสCamera and Parking, Traffic Sign Assist, Active Lane Keeping Assist, Pre-Safe System, Exit Warning Assistant នឹងមានមុខងារផ្សេងៗទៀតជាច្រើនដែលខ្ញុំមិនអាចលើកយកទាំងអស់មកបង្ហាញបងប្អូនទាំងអស់គ្នានោះទេសរុបមកវិញរថយន្តមួយគ្រឿងនេះគឺជាកម្ពូលរថយន្ត SUV ដែលចេះរៀងយ៉ាងស្រស់ស្អាតនិងមិនសំចៃដៃទៅលើភាពប្រណិតដ៏ទាន់សម័យនិងបំពាក់មកជាមួយនឹងបច្ចេកវិទ្យាចុងក្រោយបំផុតរបស់ Mercedes ហើយហើយរថយន្តមួយគ្រឿងនេះក៏កំពុងតែឈរនៅក្នុងតារាងប្រកួតប្រជែងរបស់ Range Rover SV Autobiography, Bentley Bentayga, Rolls-Royce Cullinan ផងដែរហើយបងប្អូនក៏អាចរកទិញរថយន្តមួយគ្រឿងនេះផងដែរនៅ Kim Srun Premium Auto សូមអរគុណដល់បងប្អូនទាំងអស់គ្នាក្នុងការចំណាយពេលវេលាដ៏មានតម្លៃតាមដានទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់ត្រូវការរថយន្តដែលមានគុណភាពនិងមានទំនុកចិត្តខ្ពស់គឺមាននៅ CKS Premium Auto ខ្ញុំរាជពី Audi Media ក៏សូមអរគុណនឹងសូមជម្រាបលាជួបបងប្អូនទាំងអស់គ្នានៅវីដេអូក្រោយៗទៀត